រំភើបចិត្តណាស់លោកអុកញ៉ាគឹមហៀងប្រកាសឧបត្ថម្ភដល់ក្រុមជម្រើសជាតិកម្ពុជាដែលបានយកឈ្នះក្រុមជម្រើសជាតិម៉ាឡេស៊ីឡើងទៅវគ្គពាក់កណ្ដាលផ្លាច់ព្រាត់នៅស៊ីហ្គេមជាប្រវត្តិសាស្ត្រនៅថវិកាមួយចំនួនធំព្រឹត្តិការណ៍ប្រកួតដ៏ធំប្រចាំតំបន់អាស៊ានឬហៅថាស៊ីហ្គេមដែលបានប្រារព្ធឡើងនៅក្នុងប្រទេសហ្វីលីពីនដែលជាប្រទេសម្ចាស់ផ្ទះឆ្នាំនេះត្រូវបានបើកការប្រកួតផ្លូវការកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019នេះការប្រកួតកីឡាស៊ីហ្គេមឆ្នាំនេះប្រព្រឹត្តទៅចាប់ពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី11ធ្នូឆ្នាំ2019ឆ្នាំនេះមានអតពលិក 6,000 នាក់ដែលមកពី11ប្រទេសចូលរួមពួកគេត្រូវប្រកួតប្រជែងលើ56ប្រភេទកីឡាគណៈកម្ពុជាបានបញ្ជូនអត្តពលិក31ប្រភេទកីឡាឲ្យចូលរួមផងដែរដែលឡែកបើយោងតាមគណៈនៃ Facebook Page ផ្លូវការរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ថាសូមអបអរសាទរនិងកោតសរសើរដល់ក្រុមជម្រើសជាតិយុវជនអាយុក្រោម22ឆ្នាំឬហៅថាអុយ22របស់កម្ពុជាដែលបានយកឈ្នះអុយ22ម៉ាឡេស៊ីក្នុងលទ្ធផល3-1ក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2019នៅក្នុងប្រទេសហ្វីលីពីនដែលកម្ពុជានឹងឡើងទៅប្រកួតបន្តនៅវគ្គពាក់កណ្ដាលផ្លាច់ព្រាត់អរគុណបងប្អូនពលរដ្ឋនិងកូនក្មួយទាំងអស់ដែលគាំទ្រវិស័យកីឡាជាពិសេសក្មួយៗដែលបានចូលរួមទស្សនាផ្ទាល់នៅពហុកីឡដ្ឋាននិងតាមទូរទស្សន៍សូមជូនពរកីឡាបាល់ទាត់កម្ពុជាទទួលបានជោគជ័យជាបន្តបន្ទាប់ទៀតក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2019នៅក្នុងប្រទេសហ្វីលីពីនទន្ទឹមនឹងនេះផងដែរលោកអង្ញាបណ្ឌិតកំហៀងក៏បានប្រកាសជួយឧបត្ថម្ភមួយចំនួនដល់កីឡាករកម្ពុជាដែលមានខ្លឹមសាររៀបរាប់ទាំងស្រុងដូចតទៅនេះ KW Cambodia សូមចូលរួមត្រីអរជាមួយនឹងប្រជាជនកម្ពុជាទូទាំងប្រទេសដែលក្រុមបាល់ទាត់ជម្រើសកម្ពុជាអុយ22បានឡើងដល់វគ្គពាក់កណ្ដាលប្រាជ្ញព្រាត់ KW Cambodia នឹងផ្ដល់រង្វាន់ដល់អុយ22កម្ពុជាដូចខាងក្រោមនឹងផ្ដល់ប្រាក់រង្វាន់120លានសម្រាប់វគ្គនេះ2នឹងផ្ដល់ប្រាក់រង្វាន់160លានបើបានលេខ3នឹងផ្ដល់ប្រាក់រង្វាន់200លានបើបានលេខ2និងទី4នឹងផ្ដល់ប្រាក់រង្វាន់400លានបើបានលេខ1 5 KW Cambodia ពិតជាមានមោទនភាពចំពោះការឧបត្ថម្ភនេះបើទោះជាមិនច្រើនតែយើងចង់បង្ហាញពីការគាំទ្ររបស់យើងចំពោះវិស័យបាល់ទាត់កម្ពុជានិងទៅអនាគតប្រធាន KW Cambodia អង្គការបណ្ឌិតកំហៀងជាមួយគ្នានេះដែរប្រជាពលរដ្ឋទូទាំងប្រទេសបានសម្ដែងនូវអារម្មណ៍រំភើបរីករាយយ៉ាងខ្លាំងដែលក្រុមជម្រើសជាតិបាល់ទាត់កម្ពុជាបានបន្តទៅដល់វគ្គពាក់កណ្ដាលផ្លាច់ព្រាត់ដែលនេះគឺជាមោទនភាពសម្រាប់ប្រទេសកម្ពុជាទាំងមូលនិងជាប្រវត្តិសាស្ត្រលើកដំបូងផងដែរសម្រាប់លទ្ធផលដ៏ពិសេសនិងអស្ចារ្យមួយនេះបាទប្រិមត្តជាទីគោរពនិងជាទីរាប់អាននេះគឺជារឿងមួយដែលជារឿងសប្បាយចិត្តមែនទែនសម្រាប់ខ្ញុំផ្ទាល់ដែលជាអ្នកគាំទ្រក្រុមជម្រើសជាតិកម្ពុជាហើយលទ្ធផលមួយនេះគឺជាលទ្ធផលអាចនិយាយបានថាជាប្រវត្តិសាស្ត្រហើយសម្រាប់កម្ពុជាដែលបានយកឈ្នះក្រុមជម្រើសជាតិម៉ាឡេស៊ីក៏ព្រោះថាកន្លងមកគឺយើងច្រើនតែត្រូវបានម៉ាឡេស៊ីស៊ីយើងណាតែពេលនេះគឺកម្ពុជាបានស៊ីម៉ាឡេស៊ី3-1អាណោះបាទហើយការសិតបញ្ចូលទីមួយក្របរបស់ម៉ាឡេស៊ីនេះគឺវាគៀកម៉ោងទៀតបាទមិនមែនជាម៉ោងចាប់ដើមទេហើយក៏មិនមែនជាម៉ោងតង់ទី2ដែរគឺជាម៉ោងបន្ថែមបាទគឺអាចនិយាយបានថាកម្ពុជាយើងគៀកថានឹងស៊ី3-0ទៅហើយក៏ប៉ុន្តែជាការផ្លត់ស្និតបន្តិចបន្តួចធ្វើឲ្យម៉ាឡេស៊ីតាមតាន់មួយវិញបាទហើយបាទទោះជាតាមតាន់មួយក៏ដោយលទ្ធផលមួយនេះគឺជាលទ្ធផលពេញចិត្តខ្លាំងណាស់សម្រាប់ប្រជាជនកម្ពុជាទាំងមូលដែលមានមោទនភាពចំពោះក្រុមជម្រើសជាតិកម្ពុជាអុយ22ដោយធ្វើបានយ៉ាងល្អជាទីបំផុតហើយក្នុងនាមខ្ញុំជា admin មានតការជូនពរដល់ក្រុមជម្រើសជាតិកម្ពុជាឲ្យទទួលបាននៅជោគជ័យនៅវគ្គបន្តទៀតបាទជាពិសេសគឺនឹងទទួលបានលេខ1តែម្ដងក្នុងវគ្គស៊ីហ្គេមនេះបាទហើយមួយទៀតគឺថាសូមអរ
ខ្ញុំសូមអរគុណចំពោះលោកអង្ញាបណ្ឌិតកឹមហៀងបាទបាទទោះបីជាពេលនេះគឺថាក្រុមជំរើសជាតិកម្ពុជានៅឯប្រទេសហ្វីលីពីនហើយឈាននឹងបន្តទៅដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ក៏ប៉ុន្តែក៏ប៉ុន្តែគាត់បានឧបត្ថម្ភនៅទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ហើយក្នុងនោះគឺថា ហើយនឹងមានទឹកប្រាក់បន្តទៀតប្រសិនបើកម្ពុជានៅតែបន្តទៅដល់វគ្គខាងមុខទៀតបាទហើយអ្វីដែលសំខាន់គឺថាឲ្យតែក្រុមជំរឿជាតិកម្ពុជាទទួលបានលេខ 1 និងទទួលបានទឹកប្រាក់ប្រមាណ 400លានរៀលបាទនេះគឺជាចំនួនទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ហើយក៏ជារឿងមួយដែលថាជួយផ្ដល់នូវកម្លាំងចិត្តទៅដល់បងប្អូនដែលជាក្រុមកីឡាករបាល់ទាត់អុយ 22នេះឲ្យគាត់កាន់តែមានភាពសប្បាយចិត្តហើយនឹងខិតខំប្រឹងប្រែងបន្តទៅមុខ
សូមប្រកបជួបតែសេចក្តីសុខសេចក្តីចម្រើនបាទបារម្ភប្រាំងចុះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា